លោកទាំងឡាយត្រូវចាំទុកណាថាជីវិតដែលញ៉ាំងខ្លួនឯងឲ្យមានសេចក្តីសុខគឺថាជីវិតអ្នកណាគេធ្វើអីបានចម្រើនគេធ្វើទៅយើងធ្វើអីបានចម្រើនយើងធ្វើនឹងមកកុំទៅតិចទៀនកុំទៅឆ្លៀននេះកុំទៅសំដែងការមិនពេញចិត្តជាមួយនឹងអ្នកដទៃព្រោះអំពើទាំងអស់នោះញ៉ាំងខ្លួនឲ្យបានដល់នៅសេចក្តីក្តៅក្រហាយហើយមានបាបទៀតកុំឡែទៅឆ្លោះនឹងវៀតណាមកុំឡែទៅឆ្លោះនឹងថៃរាល់ថ្ងៃស្អប់ថៃរឿងវប្បធម៌តែសួរថាម្ចាស់ដើមនឹងធ្វើបានប៉ុន្មានហើយបើគ្រាន់តែជំរាបសួរអត់ទាំងចេះប៉ុណ្ណឹងសឹងតែបាត់ទៅហើយហើយទៅស្អប់គេធ្វើអីបើសូម្បីតែទេសាច់ជ្រូកអាំងក៏រកបែបថៃដែរនោះហើយទៅស្អប់ថៃមកធ្វើអីទឹកម្ទេសអាណាធ្វើពីខ្មែរមិនហ៊ានទិញទេបើអាណាថាដឹងតែមកពីថៃអូល្អណាស់ហើយចេះតែនាំគ្នាថាស្អប់ថៃណាស្អប់ថៃណាវាបានប្រយោជន៍អីឥឡូវហ្នឹងមកសួរមិនយ៉ាងហើយចេះតែតាមតែគ្នាហ្នឹងទៅជេរថៃស្អប់ថៃតែក្នុងមាត់វិញពួយតែផុសថៃណារហូតដល់តែមែនទែនរបស់ខ្មែរធ្វើលែងហ៊ានដាក់ឈ្មោះខ្មែរទៅទៀតព្រោះខ្លាចគេមិនប្រើមានតែខ្ចីថៃយកមកប្រើតែដល់តែមើលមែនទែនតាមដានមែនទែនខ្មែរអ្នកធ្វើសិនតែក្នុងមាត់ជេរគេពេញមាត់ជេរគេចោលប្រវត្តិសាស្ត្រជេរគេយ៉ាងនេះយ៉ាងនោះអីចឹងទៅលោកទាំងឡាយហើយប្រទេសជាតិណាក៏ដោយតែរស់នៅជិតគ្នាហើយរមែងមានវប្បធម៌ដូចគ្នាខ្លះស្រដៀងគ្នាខ្លះប៉ុន្តែគេមានបែបផែនរបស់គេយើងមានបែបផែនរបស់យើងកត្តាដែលសំខាន់មិនមែនយើងទៅអង្គុយច្រណែនគេមិនមែនយើងទៅអង្គុយខឹងគេស្អប់គេដែលយករបស់យើងទេតែកត្តាសំខាន់គឺយើងត្រូវស្គាល់ថាមួយណាជារបស់យើងសិនមួយណាជារបស់គេសិនវៀតណាមក៏ដូចគ្នាដែរស្អប់គេខឹងគេផ្កាតាំងមុខលោកទេសនេះយកពីណានេះយើងគិតឲ្យមែនទែនថារឿងទាំងអស់នេះឥតប្រយោជន៍ទេបើចង់ឲ្យគេកោតឲ្យគេក្រែងត្រូវធ្វើខ្លួនឲ្យប្រសើរឡើងសិនប៉ុន្តែសួរថាយើងសប្តាហ៍ថ្ងៃបើនិយាយឲ្យល្អមើលវាប្រសើរហើយតែបើនិយាយឲ្យមែនទែនណាយើងមិនទាន់ប្រសើរទេអញ្ចឹងសំណួរសួរវិញទៀតថាមិនទាន់ប្រសើរជាកំហុសអ្នកណាយើងទៅបន្ទោសរាជរដ្ឋាភិបាលទៅបន្ទោសថ្នាក់ដឹកនាំខេត្តស្រុកឃុំថ្នាក់ជាតិថ្នាក់ក្រោមជាតិអីចឹងទៅប៉ុន្តែក្រឡេកមកលើយើងវិញថាយើងនេះចូលរួមចំណែកបានប៉ុន្មានហើយងាកទៅលើសម្រាមបើខ្ញុំកណាខ្ញុំទាយមិនខុសទេខ្ញុំកណាខ្ញុំទៅផុតស្អែកឡើងលោកបោស3ថ្ងៃមិនតាន់អស់ផងវត្តតើអ្នកណាអ្នកចោលគឺអ្នកមកហ្នឹងឯងមានសបកពេងកាឡា10ទឹកសុទ្ធអីហូហែងกันទៅជាកំហុសអ្នកណារត់មកចោលឬក៏យើងមកចោលនឹងក៏លេខឲ្យមែនតែនមែនតែនហើយក៏លេខទៅពីខឿនវប្បធម៌វិញយើងចេះតែខឹងថាគេលួចវប្បធម៌យើងគេចម្លងយើងតែសួរថា យើងនេះតើយើងកំពុងតែបន្សុទ្ធខ្លួនឯងបានប្រមាណហើយឆ្នាំនេះគុំតែអត់សូវមានលុយទេកុំអីចិនគ្រប់តែគ្នាហ្នឹង។